ចាសួស្តីបងប្អូនថ្ងៃនេះខ្ញុំមកនិយាយពីចាស់ចាស់នៅស្រុកបារាំងបងប្អូនចាស់ចាស់នៅស្រុកបារាំងគាត់ធ្វើការពីក្មេងមករហូតដល់គាត់អត្រែតនឹងបានគាត់មានប្រាក់ខែអត្រែតសម្រាប់ដើរលេងសម្រាប់ស៊ីចាយគាត់សម្រាប់ចាស់អញ្ចឹងណាតែបើសិនចាស់ចាស់ខ្លះគាត់អត់មានប្រាក់ខែទេគាត់ធ្វើការអីទេពីក្មេងមករហូតដល់ចាស់គាត់អឺសង្ឃឹមតែលុយរត់ចិញ្ចឹមគាត់នោះគឺចាស់ទៅគាត់អត់មានប្រាក់ខែទេបងប្អូនគាត់មានតែបន្តិចបន្តួចសម្រាប់លុយរត់ចិញ្ចឹមគាត់នឹងឲ្យទៅគាត់មកគាត់ហូបហូបពីអត់មានលុយអីបានទៅដើរលេងចេញទៅស្រុកក្រៅអីទេបងប្អូននោះសម្រាប់ចាស់ចាស់នៅស្រុកប្រាំងនេះអឺបងប្អូនខ្លះថាចាស់ចាស់នៅស្រុកប្រាំងនេះចាស់ទៅមានលុយអថេតមិនជាទូទៅទេបងប្អូនគឺដោយចាស់ចាស់ណាគាត់ខំធ្វើការពីក្មេងៗមកអាហ្នឹងគាត់ចាស់ទៅមានប្រាក់អថេតសម្រាប់ដើរស៊ីចាយហើយ។